មកច្រាំងវិញលាក់បាត់ទៅ អូស្រីស បាទបាទតិចចា បាទយើងមានការចែករំលែកជូនគឺយើងស្រីម៉ៅហើយយើងរងចាំទៀតហើយយើងបន្តបាទចេតនានៅតាមតាមដំណោយគឺទី បកូនស្រីស 23បាទគឺទី23គឺមុនគឺអូគឺមុនគឺជួយតែងជើងជាមួយនឹងបាទបាទហើយខ្ញុំមិនបាក់ក្បាលបាទបាទបាទឥឡូវយើងគឺជាបន្តខ្សែទឹកខាងក្រៅត្រីសសុកផ្លែជើងបាទបាទទៅដល់ប្រជុំនេះទៅណាបាទហើយទៅលើកុមារបារមីរបៀបឲ្យជួយតែងជើងបាទជួយតែងបង កុំបានកុំមកកុំបានកុំមកបាទនៅរបៀបឯងទៅចូលខាងជើងហ្នឹងមកជិះទៅបានដែរមិនបានដែរទេតារាបែបទីខាងជើងជាងវិញគឺស្មើរហូតដល់ យើងទៅស្ទឹង ចា បាទឥឡូវយើងបន្តទី5មកហើយត្រីតផ្លែជើងបាទសណាស់ល្អណាស់ជំនវ៉ាពណ៌សបាទលើនេះក៏ល្អដែរបាទជាទីទៅបាទគឺមកពីបាទទៅគ្រូទៅពូបាទគឺនៅតែក្នុងកម្មវិធីនេះគឺបានជាយ៉ាងនេះបាទទៅលើសម្រាប់កុមារបារមីលីអានគឺតែជើងមកត្រីឬលីអែនបាទហើយយើងជាប់ជាមួយនឹងក្មេងជាប់នេះ ចាប់នេះបាទទៅឆ្អាមមកអស់ទៅដល់ ពីដើមទេនៅក្មេង ដល់ទៅដល់ទៅដល់ចា ហើយ ចា នេះភាព យើងក៏ចាមិនវិញមិនចាំច្រាំងច្រាំងច្រាំងវិញចាំច្រាំងចូល មកជួយតែជួយទៅជួយទៅជួយតែជួយទៅមិនទៅជួយមកបានមក មិនច្រើន គេជារៃ បងប្អូនអើយដោយសារកាត់វ័យរបស់នេះ តា ឆ្នាំ រមីរបៀបអេ ឆ្នាំនេះ26ឆ្នាំហើយ